ចឹង power សម្រាប់ power supply យើងមានមើលតាមនឹងយើងមានបរហាញដាំនឹងសម្រាប់ V ដកនឹងខ្សែពណ៌ខ្មៅសម្រាប់ V បុកនេះខ្សែពណ៌ក្រហមសម្រាប់អសរ L គឺខ្សែភ្លើងហើយសម្រាប់ N នេះគឺខ្សែម៉ាស់សម្រាប់អសរ G នឹងគឺម៉ាស់ដីជាទូទៅគេអត់ប្រើទេគេប្រើតែប្រភេទភ្លើង AC គឺ LN គេប្រើតែពីរប្រឡោះហ្នឹងទេសម្រាប់ខ្សែកាមេរ៉ាខ្សែកាមេរ៉ាគឺបែងចែក3ប្រឡោះសម្រាប់ខ្សែខ្មៅ3ប្រឡោះខ្សែក្រហម3ប្រឡោះអញ្ចឹងយើងមានតាមហ្នឹងអញ្ចឹងសម្រាប់ខ្សែ AC អញ្ចឹងយើងមានប្រភេទយើងតប្រភេទព្រីអញ្ចឹងដាក់ព្រីអញ្ចឹងហ្នឹងយើងអត់ប្រកាន់ខ្សែភ្លើងឬក៏ខ្សែម៉ាស់ឯទេព្រោះយើងប្រើព្រីអញ្ចឹងយើងអាចដោតឆ្លាស់បានអញ្ចឹងយើងអត់ចេះមកចឹងយើងដាក់កន្លែងខ្សែ AC LN LN ហ្នឹងជាទូទៅអក្សរ L គឺខ្សែភ្លើងតែបើយើងប្រើប្រភេទព្រីចេះគេអត់ប្រកាន់ថាមួយខាងណាភ្លើងមួយខាងណាម៉ាស់ទេចឹងនេះសម្រាប់ខ្សែ AC យ៉ាងមួយប៉ុណ្ណឹងបានចាប្រឡោះ G នេះវាយើងអត់ប្រើជាមួយនឹងម៉ាស់ដីទេហ្នឹងយើងទុកម្លងចោលមួយចឹងសម្រាប់3ប្រឡោះ3ប្រឡោះនេះគឺ V ដកចឹងយើងមើលតាមហ្នឹង V ដកខ្សែពណ៌ខ្មៅចឹង3ប្រឡោះទៀត3ប្រឡោះទៀត V បូក V បូកខ្សែពណ៌ក្រហមហ្នឹងយើងខ្សែចេញមកកាមេរ៉ាខ្សែប្រឡោះហ្នឹងគឺខ្សែភ្លើង210 V អាហ្នឹងអត់ឆក់ទេប៉ុន្តែបើភ្លើង AC នេះភ្លើង220ជាឆក់អញ្ចឹងប្រភេទខ្សែកាមេរ៉ាយើងប្រើប្រភេទខ្សែភ្លោះវាមានភ្លើងហើយនឹងខ្សែកូសៀមមកជាមួយខ្សែភ្លើងអញ្ចឹងយើងនេះយើងសម្រាប់ខ្សែកាមេរ៉ាងាយស្រួលចំណាំទេព្រោះមានខ្សែក្រហមខ្សែខ្មៅតាមហ្នឹងដោះមកមានខ្សែក្រហមខ្សែខ្មៅអញ្ចឹងយើងដាក់តាមខ្សែក្រហមគឺខ្សែបូកអញ្ចឹងខ្សែក្រហមនេះយើងដាក់កន្លែង V បូកមកចេះមកយកមូលទេមកកុំឲ្យវារសាត់ចាំមកយើងដាក់តាមប្រឡោះមកសម្រាប់3ប្រឡោះនេះខ្សែពណ៌ខ្មៅយើងដាក់ប្រឡោះណាក៏បានដែរវាប្រឡោះខ្សែពណ៌ខ្មៅតែមួយទេសម្រាប់ខ្សែពណ៌ក្រហមក៏យើងដាក់ប្រឡោះណាក៏បានសំខាន់ឲ្យតែនៅក្នុង3ប្រឡោះនេះវាមាន3ប្រឡោះមួយខាងខ្មៅមួយខាងក្រហមយើងដាក់ចូលវិញមកចឹងសម្រាប់ខ្សែកាមេរ៉ាប្រភេទនេះយើងដាក់ចូលក្បាលម៉ាស៊ីនចឹងយើងប្រើប្រភេទ connector BNC សម្រាប់ដាក់ចូលម៉ាស៊ីននៅខាងក្រោយម៉ាស៊ីនចឹងសម្រាប់វាដាក់យើងដាក់ជាប់នេះមុនវិញងាយស្រួលចឹងដាក់ជាប់យើងកាត់ចេះមកចឹងនៅក្នុងខ្សែហ្នឹងវាមានម៉ាស់នេះខ្សែម៉ាស់នេះយើងអត់ឲ្យដាច់យើងត្រូវប្រាដែរខ្សែម៉ាស់ហ្នឹងចឹងយើងទាញមកចេះមក
យើងមូលចេះក្បានឬក៏យើងអាហ្នឹងយើងតាមជាក់ស្ដែងយើងរបៀបធ្វើរៀងរៀងខ្លួនតែយើងចេះមកយកកាត់អានេះយកបដខាងក្នុងចេញចឹងសម្រាប់បដូលនេះហើយនឹងខ្សែម៉ាស់នេះគឺយើងអត់ឲ្យប៉ះគ្នាទេការណាប៉ះគ្នាគឺអត់ឲ្យកាមេរ៉ាវាអត់ចេញរោគទេវាធ្វើឲ្យកាមេរ៉ាយើងមើលអត់ច្បាស់ហើយ color color ព្រាលព្រាលមើលអត់ច្បាស់ចឹងយើងកាត់ចេញមកមិនឲ្យប៉ះនេះសម្រាប់បដូលនេះយើងកាត់ចេញណាកាត់មកល្មមដាក់ចូលក្នុង connector BNC ចឹងកាត់ចេញតែមកយើងមាន connector BNC ចេះមួយមកយើងដាក់ចូលដាក់ចឹងមកសម្រាប់បដូរខាងក្នុងគឺយើងដាក់ចូលក្នុងនេះចូលមកហើយសម្រាប់ម៉ាស់យើងប៉ះជាមួយនឹងដែកខាងក្រៅនេះតែកុំឲ្យប៉ះជាមួយនឹងបដូរឬក៏ដែកខាងកណ្ដាលនេះអាហ្នឹងគឺកាលណាប៉ះគ្នាធ្វើឲ្យកាមេរ៉ាយើងអត់ច្បាស់ឬក៏អត់ចេញរូបទេដូច្នេះយើងនេះយើងប្រើតែកាប់ឬក៏អីមកចាប់ព្រឹតវាមកចាប់ជាប់មកតែប៉ុណ្ណឹងហើយបងប្អូនចង់រុំស្កុតពីលើការពារកម្ពុជាវាឆាប់ប្រព័ន្ធទៀតក៏បានដែរប៉ុន្តែអានេះយើងយើងមកខ្ចៅសិនយើងរឹតវាហើយយើងមកជួនេះចូលមកតែប៉ុណ្ណឹងការស្រាច់តបមកយើងដាក់ចូលកន្លែងក្រោយម៉ាស៊ីននេះមកចឹងសម្រាប់មួយខាងទៀតយើងកាប់ដូចគ្នាប៉ុន្តែសម្រាប់ខ្សែភ្លើងនេះយើងប្រើជាមួយនឹងខ្សែអាខ្សែ DC ប្រើជាមួយនឹងខ្សែ DC នេះមកតែសម្រាប់ connector BNC នេះខ្សែនេះយើងប្រើ connector ដូចគ្នាសម្រាប់ដាក់ចូលកាមេរ៉ាហើយយើងដាក់ចូលអសិនដើម្បីងាយស្រួលតែធ្វើដូចគ្នាអញ្ចឹងមកវាមកចេះមកមូលអញ្ចឹងកុំឲ្យវាញ៉ាញ់ហ្នឹងកាត់ចេះមកតោះមកនេះយើងតម្រឹមមកល្មមដាក់ចូលក្នុង connector របស់យើងតែមកយើងយក connector នេះយើងមូលខ្ចៅបដូរខាងក្នុងដើម្បីយើងដាក់បដូរចូលបានយើងមូលចឹងមកតែមកយើងសក់ចូលចឹងសក់ចូលចឹងមកយើងមូលខ្ចៅនឹងបញ្ចូលមកតែមកកន្លែងនេះយើងយកទឹកកាប់ឬក៏អីចាប់រឹតវាមករឹតឲ្យវាជាប់ចឹងមកបើទៅបងប្អូនខ្លាចអត់ជាប់បងប្អូនអាចរុំស្កុតបន្ថែមបានចឹងនេះខ្ញុំខនតេសឲ្យបងប្អូនមើលមកចឹងចឹងសម្រាប់ខ្សែភ
ភ្លើងនេះយើងខ្សែភ្លើងនេះយើងចេញពី power supply នេះមកអញ្ចឹងអានេះយើងចូលទៅកាមេរ៉ាសម្រាប់ចូលទៅកាមេរ៉ាយើងប្រើជាមួយនឹងខ្សែ DC អញ្ចឹងយើងប្រើជាមួយខ្សែ DC ងាយស្រួលទេព្រោះវាមានពណ៌ខ្មៅហើយនិងពណ៌ក្រហមយើងងាយស្រួលចំណាំទេយើងដាក់តាមក្រហមតាមក្រហមខ្មៅតាមខ្មៅមកចឹងមកបបយើងរុំនេះមកក្រហមតាមក្រហមខ្មៅតាមខ្មៅចឹងមកជាយកស្កុតប្រើស្កុតការពារកុំឲ្យប៉ះគ្នាឬក៏កុំឲ្យការពារទឹកនេះការពារទឹកណាយកស្កុតនិយាយមកតែប៉ុណ្្នឹងជាការស្រេចតោះមកខ្សែនេះយើងដោតចូលកាមេរ៉ាមកចឹងយើងមានកាមេរ៉ាជាមួយមកយើងដោតខ្សែកាមេរ៉ាវាមានផត DC យើងដោតចូលយ៉ាងមកតោះមក connector BNC នេះយើងមានកាមេរ៉ាមានមួយហើយចឹងដោតចូលយ៉ាងមកតោះមកចឹងមូលជាមកទាំងចឹងប៉ុណ្្នឹងរួចរាល់យើងគាត់ហ្នឹងពី power supply ចេញជាខ្សែចូលទៅក្នុងម៉ាស៊ីនបន្ទាប់មកចេញមកចូលកាមេរ៉ា